บางองค์คลาสกับบานเลือกลางทาเอาแต่เจนเปรียดียมเปรียสูในใจอันปีเปรียสูคืออัดเขาให้คือจีกรมตรมตรายการเกิดแบบนี้คือเขาสกงการเกิดแบบนี้คืออัดตรมตรายเต็งเปรียสูมีมันตัวในครองพระของปีมาทายมาไพ่บุญไพ่คอมไพ่บุญบางเจ้าทาเกนยกชุบออกมาปราจึงบัสจีบางองค์ในแค่ด้วยกันในพรมเป็นบางองค์ไอជីចំវិញភ្នំពេញអាចនឹងឃើញព្រះវិហារជាច្រើនដែលគេដាក់ឈ្មោះព្រះវិហារព្រះយេស៊ូវខ្លងទ្វារគេដាក់ឈ្មោះព្រះយេស៊ូវដូចជាក្រុមមួយដែលក្រុមពួកសាសនាចក្រនៃព្រះយេស៊ូវនៃពួកបសុចុងក្រោយដែលគ្រីស្ទានហៅថាក្រុមពួកម៉ូម៉ូនឬក្រុមពួកព្រះយេស៊ូវនៃបសុដែលជិះកង់អីហ្នឹងណាព្រះវិហាររបស់គេប្រើឈ្មោះព្រះយេស៊ូវដោយគ្រឹះបសុដែរប៉ុន្តែបើសិនជាបងប្អូនចូលទៅរៀនជាមួយនឹងព្រះវិហារនៅក្នុងក្រុមរបស់គេហ្នឹងគឺគេបង្រៀនព្រះយេស៊ូវមួយផ្សេងទៀតខុសពីព្រះយេស៊ូវដែលយើងជឿនោះជាក្រុមមួយដែលយើងហៅក្រុមឈ្មោះថាក្រុម Cult ភាសាអង់គ្លេសគឺ Cult សង្កេតតែខ្ញុំអានត្រូវចុះគឺក្រុមមួយដែលបង្រៀនប្រជាចារអំពីស្តីពិតហើយព្រះគម្ពីរដែលគេប្រើគឺជាព្រះគម្ពីរបន្ថែមលើព្រះគម្ពីរគ្រឹះបូស័កទាំង66កានប៉ុន្តែព្រះវិហារគេប្រើឈ្មោះព្រះយេស៊ូវដូចគ្នាដែរការនិយាយស្តីរបស់គេក៏និយាយពីព្រះយេស៊ូវដែរមិនមែនទាំងស្រុងមិនមែនគ្រប់គ្នាដែលនិយាយថាព្រះយេស៊ូវព្រះយេស៊ូវជាក្រុមត្រឹមត្រូវនោះទេព្រះយេស៊ូវក៏មានបន្ទូថាមិនមែនគ្រប់គ្នាហៅព្រះយេស៊ូវហៅព្រះអង្គថាជាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ដែលនឹងចូលទៅនគរឋានសួគ៌ទេសូមប្រុងប្រយ័ត្នក្រុមកុស្កូពួកគេអាចមករកយើងដោយចេញជាភាពកុស្កូទាំងស្រុងនោះទេបងប្អូនពួកគេមកបន្លំក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់យើងថាពួកគេមកដោយចចកពាក់រោមជាមបន្លំសេចក្តីពិតចចកពាក់រោមជាមដូចជាយើងដែរប៉ុន្តែខាងក្រោយគេខាងក្នុងគេគឺជាចចកដូច្នេះយើងជាគ្រឹះបោះសັດសម្បិតតែខ្ញុំផ្ទាល់ខ្ញុំពិបាកដូច្នេះបានជាគ្រប់គ្នាត្រូវមានការប្រុងប្រយ័ត្នប្រុងប្រយ័ត្នឲ្យមែនទែនជាមួយនឹងការបន្លំការបង្រៀនកុសកុសដែលពួកគាត់បន្លំពួកគាត់មិនមែនមករកយើងដោយចេញទាំងខុសឆ្គងទាំងស្រុងតែម្ដងទេបើចេញជាខុសស្រុកខុសឆ្គងទាំងស្រុងយើងងាយនឹងដឹងអូហ្នឹងក្រុមខុសឆ្គងហើយប៉ុន្តែអ្វីដែលបន្លំគឺគាត់មកដោយការបន្លំធ្វើជាជាមធ្វើដូចជាយើងគឺរបស់សាសដែរដូច្នេះយើងពិបាកដូច្នេះយើងទៀមទីឲ្យយើងសិក្សាព្រះបន្ទូលព្រះនៅពេលដែលយើងស្គាល់សេចក្តីពិតតែជាស្ដីពិតតែមួយហើយយើងងាយនឹងសង្កល់អ្វីដែលខ្លាំងខ្លាយប្រៀបដូចជាលុយដុល្លារខ្លាំងខ្លាយអញ្ចឹងនៅពេលដែលយើងស្គាល់របស់ខ្លាំងខ្លាយរបស់ពិតយើងងាយសង្កល់របស់ខ្លាំងខ្លាយខ្ញុំផ្ទាល់ខ្ញុំមានគំនិតដូចនោះដែរកាលពីមុនខ្ញុំថាក៏ខ្ញុំឡើងមកភ្នំពេញខ្ញុំក៏ថាពេលដែលខ្ញុំជួបគ្រូបោសាត់ដែលជឿព្រះយេស៊ូវដូចគ្នាខ្ញុំមានអារម្មណ៍សប្បាយចិត្តខ្ញុំថាបានជួបបងប្អូនរួមជំនឿជាមួយគ្នាប៉ុន្តែបច្ចុប្បន្ននេះនៅពេលដែលខ្ញុំជួបគ្រូបោសាត់ផ្សេងនៅណាក៏ដោយក៏ខ្ញុំត្រូវការមានការប្រុងប្រយ័ត្នមិនមែនថាយើងរើសអើងគាត់ទេប៉ុន្តែយើងត្រូវស្វែងយល់ពីគ្នាទៅវិញទៅមកស្វែងយល់អំពីគោលលទ្ធិគ្នាពីព្រោះក្រុមកុសឆ្កងច្រើននៅពេលបច្ចុប្បន្ននេះក្រុមកុសឆ្កងច្រើនក៏មាននៅលើបណ្ដាញសង្គម Facebook ដែរដែលយើងត្រូវស្វែងយល់ពីគោលលទ្ធិការរស់នៅរបស់ពួកគាត់ក្រុមជំនុំព្រះវិហារដែលពួកគាត់ស្ថិតនៅរបស់ពួកគាត់តើពួកគាត់មានជំនឿបែបណាដូចនឹងអ្វីដែលយើងជឿនៅក្នុងព្រះគម្ពីរបិប66កាលដែរអត់មិនមែនគ្រប់គ្នាដែរនិយាយថាខ្ញុំជឿព្រះយេស៊ូវជឿព្រះយេស៊ូវហើយយើងគេថាអូហ្នឹងហើយបងប្អូនរស់ជំនឿខ្ញុំដូចខ្ញុំដែរអត់ទេយើងត្រូវប្រយ័ត្នយើងត្រូវវិញ្ញាយើងត្រូវស្វែងយល់ពរមានបន្ថែមទីពីពួកគាត់នៅពេលដែលយើងស្គាល់ពួកគាត់ច្បាស់ហើយដឹងពីគោលទិសដឹងអ្វីដែលគាត់បង្រៀនដូចយើងហើយយើងរាប់ថាអូគាត់ជាគ្រីស្ទានដែលគោលមានគោលទិសត្រឹមត្រូវមានជំនឿដូចយើងដែរប៉ុន្តែបើសិនជាអ្នកខ្លះក៏ទទួលជឿព្រះយេស៊ូវហើយក៏ថាគាត់ជឿព្រះយេស៊ូវដែរប៉ុន្តែព្រះយេស៊ូវរបស់គាត់ជឿគឺជាព្រះយេស៊ូវពូអាំងសង្ហុងក្រុមកូរ៉េឬក៏ព្រះយេស៊ូវជាជនជាតិចិនផ្សេងឬក៏ព្រះយេស៊ូវដែលមានប្រពន្ធមានអ្នកបកើតមានប្រភពមកពីណាអានោះយើងត្រូវតែគេចចេញពីព្រោះគាត់និយាយពីព្រះយេស៊ូវដែរប៉ុន្តែគាត់និយាយពីព្រះយេស៊ូវមួយផ្សេងទៀតដោយសាវកពុទ្ធក្នុងព្រះគម្ពីរមួយក៏បានធ្វើបញ្ជាក់ថាប្រយ័ត្នអំពីព្រះយេស៊ូវមួយផ្សេងទៀតដែលខុសអំពីព្រះយេស៊ូវដែលពួកសាវកខុសអំពីព្រះយេស៊ូវដែលសាវកពលកំពុងធ្វើបន្ទាល់ខុសអំពីព្រះយេស៊ូវដែលមានចែងនៅក្នុងព្រះគម្ពីរតែ66កានយើងត្រូវប្រយ័ត្នមានមនុស្សជាច្រើនណាស់ដែលយកប្រណាម
พระเยซูมาปราอ้าอ้างครูปกเกตัวทาเกจีพระเยซูสับไงนี่มีชรานน่ะให้ก็มีต่อตะมกตีดมันเมนมีตะปนังเตมีต่อตะมกตีดขยมัดดังทามีนแนะนำปันตบแต่อ้างนักครูเกจีพระเยซูเตปันตามีมาต่อตะมกตีดยิ่งตระประยะอัมปีการนี่ผีผู้พระเยซูมาตัวทาการนี่หนังการล่างพระองค์มีประตูรู้ชาติในครองมาทายไปบุญคอไปบุญนั้นมีกะลานจิตราบจิตรู้ชาติยังตระประยะไม่เมกรุกนี้ได้ยัยทาหรือก็ดะชมุกครุครองประเฮียก็ทาปริยสุปริยสุยังรับทาจิกรมตรมตรัยโดยเจงเต้รู้ชาติคือบอสัตรับงานนี้ก็ประหยัดสบายแต่บองปอนสกอลขยมจุขยมก็บองปอนจะประหยัดปีขยมได้ให้ตระยุลทาขยมจืออย่างเดิมในอัมปีโกจมเนื้อครองเปรกปีบัดสันจิขยมในยึดโดยคณีนั่นจมเนื้อบางโอนชื่อในครองเปรกปีในครองประวิ้งนุ่งยิงรอบทายยิงตรมตรดีคณี